បាទសូមជម្រាបសួរដល់ប្រិយមិត្តបងប្អូនមនស្សស្ដាប់ទាំងអស់ជាទីនឹករលឹកជាបន្តទៅនេះសូមរីករាយជាមួយនឹងខ្ញុំបាទតាមរយៈចម្រៀងមីបុតដែលមានចំណងជើងថាទេពធីតាក្រុងបាត់ដំបងដែលជាស្នាដៃនិពន្ធរបស់បងប្រុសឈួនអរុនរស្មីនៅសហរដ្ឋអាមេរិកហើយខ្ញុំបាទក៏សូមផ្ញើកម្រងបទចម្រៀងនេះជូនដល់បងប្អូនទាំងអស់ជាពិសេសផងដែរជាពិសេសនៅខេត្តបាត់ដំបងដំបងដួងចិត្តខ្ញុំអើយទីនេះហើយខ្ញុំជុំពាក់ស្មាគេឈ្មោះងើអ្នកល្បីពេញផ្ទៃស្រុកខ្មែរស្រីស្រស់ជាងគេក្រុងបាត់ដំបងឥឡូវទើបនេត្រាខ្ញុំបានយល់បានឃើញបានស្គាល់ស្រីស្រស់មាបងអូឡាបមើផ្សាលើអូនល្អកន្លងចិត្តរៀមសុំផ្សងបីបំភ្នំថាស្ទឹងសង្កែអើខ្ញុំជួយនាំសារប្រាប់ម្ចាស់ចិន្តាថាខ្ញុំលួចស្មាស្រស់ឡាញ់ញើញកែអូនពោះរយខួបខែសូមជួបមាសមេកុំបីខខានអោព្រះជាម្ចាស់សូមលោកមេតាឯហាយើងទាំងពីប្រានដល់ត្រាយមែងគល់បងនឹងកល្យានសូមស្នេហ៍យើងបានសុខសានរៀងអើយបាទខ្ញុំបាទសូមផ្ញើគម្រោងបទចម្រៀងនេះជាពិសេសដល់បងប្អូននៅខាងខេត្តបាត់ដំបងនៅសាលើផងដែរបាទសូមផ្ញើសេចក្តីគោរពស្រឡាញ់ពីខ្ញុំពីចម្ងាយផងដែរបាទសូមអរគុណហើយពិសេសធំៗនេះក៏សូមការជូនដល់បងអរុនរស្មីនិងបងស្រីក្រុមគ្រួសារទាំងអស់ផងដែរបាទស្ទឹងសង្កែអើយសូមជួយនាំសារប្រាប់ម្ចាស់ចិន្តាថាខ្ញុំលួចស្នាតែអូនពោះរយខួបខែសូមជួបមាសមេកុំបីខខានអោព្រះជាម្ចាស់សូមលោកមេត្តាចំឡងស្នេហាយើងទាំងពីប្រានដល់ត្រាយមែងគល់សូមស្នេហ៍យើងបានសុខសានរៀងអើបាទសូមអរគុណច
រើនហើយបើសិនជាមានការខុសឆ្គងត្រង់ណាក៏សូមអភ័យទោសផងដែរដោយការច្រៀងផ្ទាល់មិនបានប្រិតប្រៀងឲ្យបានស្រួលបួលសមរម្យបាទអរគុណដល់បងប្អូនគ្រប់ទីកន្លែងដែលធ្លាប់តែជួយគាំទ្រនិងផ្សាយ share នៅចម្រៀងបន្តចម្រៀងរបស់ខ្ញុំបាទសូមជូនពរជ័យសិរីមង្គលជួបគ្នាឆាប់ៗនៅបទក្រោយទៀតបាទសូមអរគុណ។